្រៃសួរសាសណៅបៀតតឹងតកទីក្រុងយេរូសាឡឹមហើយពេលណៅតកបេតផាសេរបេថានីងាស់ប្រោតនោមអូលីវព្រៃសួរប្រសាសណៅបារណាអនជីញងណៅសួរប៉ៃជាស្រុកខាងភ្នែកអញ្ជីពេលមកជាតកមកពើកនលាមួយគួយសាត់ដកកនលាអញដានកាត់គួយជីអឺមករៀលតកណៅអែលចោបើកាត់គួយមកប៉ៃកណ្ដោប៊ុនមងរៀលណៅមងក្រៃឆ្លៃប៉ៃព្រះយេស៊ូក្រៃការណៅមងពេលណៅប្ររួចណៅអនគួយអែលចោអនជីក្រយបៃដែលអឺកសះបារណាអេងណៅជីណៅពើកនលាមួយសាត់ដកងាស់ក្រណាតេខ្លងទ្វារកណៅរៀលកើតប៊ីគូតិអេងនឹកមកប៉ៃកើតដួបឺនមងរីកនលានអេងកើតសះបានណាអេងណៅសួរប៊ីអេងញ៉ាងព្រះយេស៊ូអនណៅសួរកើតប៊ីអេងណៅអនទឹកកនលាអេងជីសះបានណាអេងណៅទឹកកនលាចៅអនព្រះយេស៊ូកើតណៅក្រាលអោណៅលឹងគូតលាបឺនកើតព្រះយេស៊ូសោះជីលាអេងកកើតគួយក្លឹងក្រាលអោណៅតូនក្រណាគួយនឹកបាច់ហាលួងចូលរស្រ័យអែលចូលក្រាលតូនក្រណាដែលបេតឹងហេប្រៃស៊ូតឹងខាងភ្នែកតឹងខាងក្រយណៅជ្រែកប៉ាយហូសាណាពេលអ្នកមើលពោះហើយបោះប្រះគឺប្រើណៅអនចូលតែប្រះអនពរិចណៅច្បាស់ថាតឹងសោយរាជបណ្ដររស្រ័យដាវីតអូហៃរ៉ដើមហូសាណាហើយសរសើរប្រះពឺតគូតទីលើជំទាស់ទាំងម៉ាត់ពេលប្រៃសួរជាតកទីក្រុងយេរូសាឡឹមណៅមូតជាលោពហៀរកណៅមីជំនួសតិអេងតឹងម៉ាត់លះរអេងណៅនំសះណៅតឹងពីតណ្ដប់ណាក់ជាដាក់តិបេថានីច្បាស់ត្បឺមានទេនហើយបោះច្លាសោះប្រៃសួររសះណៅជាលះរបេថានីក៏ប្រៃសួរពីះដ້ອຍពេលណៅតមួយពើតនំលវាលោះឡាខៀវខៀវក៏ណៅប៉ោជីមីទុងក្រែងកើតប្លៃមកពេលណៅជាតកពើកើឡាច្បាស់ដិនតកខែណៅប្លៃក៏ប្រៃស៊ូដាក់បណ្ដាសាតនំលវាអេងប៉ាយតាំងរថ្ងៃនឹងជាយកអនម៉ៃប្លៃទួនក៏សះណៅសង់ប្រៃស៊ូប៉ាយ៉ាងអេងដែល